អាយុដំបណ្ឌិតសភាចាហងជួននរិនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានលើកឡើងថាការរៀបចំសិភៅសិក្សាគោលសម្រាប់មន្ត្រីសិក្សាគឺជាមូលដ្ឋានគ្រឹះរបស់កុមារនិងដំណើរការទីផ្សារពលកម្មការលើកឡើងនេះគឺធ្វើឡើងនៅក្នុងឱកាសដែលអាយុដំបានចូលរួមបិទវគ្គសិក្ខាសាលាស្ដីពីពិនិត្យសេចក្តីព្រាងចុងក្រោយសិភៅសិក្សាគោលសម្រាប់មន្ត្រីសិក្សាដែលពិធីនេះបានធ្វើឡើងនៅក្នុងមន្ទីរអប់រំយុវជននិងកីឡាខេត្តកំពង់ចាមនៅពេលកន្លងទៅអាយុដំមានប្រសាសន៍ទៀតថាវគ្គសិក្ខាសាលានេះពិតជាមានសារៈសំខាន់ណាស់ដែលបានផ្ដល់ឱកាសឲ្យជំនាញពាក់ព័ន្ធនឹងអ្នកចូលរួមទាំងអស់បានពិភាក្សាផ្លាស់ប្ដូរយោបល់គ្នាដោយឆ្លុះបញ្ចាំងពីកម្មវិធីសិក្សានៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នទៅនឹងកម្មវិធីសិក្សានៅបណ្ដាប្រទេសផ្សេងៗដើម្បីរៀបចំសៀវភៅសិក្សាគោលគ្រប់មុខវិជ្ជាសម្រាប់មត្តេយ្យសិក្សាឲ្យមានគុណភាពកាន់តែប្រសើរឡើងស្របតាមកម្រិតអាយុរបស់កុមារបើតាមលោកស្រីឃ្វីនិតវងនាយិកាប្រចាំប្រទេសនៃអង្គការ Plan អន្តរជាតិកម្ពុជាបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រសួងអប់រំយុវជននិងកីឡានិងនាយកដ្ឋានអប់រំកុមារតូចដែលបានបើកទទួលយកគំនិតថ្មីនិងសហការយ៉ាងសកម្មជាមួយអង្គការ Plan អន្តរជាតិកម្ពុជាតាមរយៈការអភិវឌ្ឍកម្មវិធីសិក្សានិងសៀវភៅគ្រូដែលបានបញ្ចូលវិធីសាស្ត្របង្រៀនដោយឆ្លើយតបសមាសភាព gender ក្នុងគោលបំណងធ្វើឲ្យប្រសើរឡើងនៅការអនុវត្ត gender នៅក្នុងសាលាមត្តេយ្យទូទាំងប្រទេសសូមបញ្ជាក់ថាវគ្គសិក្ខាសាលានេះត្រូវបានដំណើរការរយៈពេល2ថ្ងៃដោយមានការគាំទ្រថវិកាពីអង្គការ Plan International ដែលតែងតែបានជួយទាំងជំនួយបច្ចេកទេសនិងថវិកាក្នុងការអភិវឌ្ឍសៀវភៅសិក្សាគោលសម្រាប់មត្តេយ្យសិក្សាដោយមានការបញ្ចូលនៅវិធីសាស្ត្របង្រៀនបែបសមត្ថភាពនិងបរិយាបន្នរវាងកុមារគ្រប់ប្រភេទនិងគ្រប់ស្ថានភាពនៃកុមារដើម្បីបង្កលក្ខណៈងាយស្រួលក្នុងការទទួលបានសេវាអប់រំកុមារតូចដែលជាលក្ខណៈត្រៀមរបស់កុមារសម្រាប់បន្តការសិក្សានៅបឋមសិក្សាប្រកបដោយគុណភាពកាត់បន្ថយការរៀនត្រួតថ្នាក់និងបោះបង់ការសិក្សាហើយក្រោយបញ្ចប់សិក្ខាសាលានេះគឺទទួលបាននូវលទ្ធផលឯកភាពកែសម្រួលសៀវភៅសិក្សាគោលសម្រាប់មត្តេយ្យសិក្សាគ្រប់មុខវិជ្ជាតាមទម្រង់តែមួយនិងបានសម្រេចលើខ្លឹមសារជាគោលរួមនិងបានឯកភាពកំណត់ខ្លឹមសារក្នុងសៀវភៅសិក្សាគោលផងដែរ